đây không thấy nha ថ្ងៃនេះតនេអត់បានថតរឿងអត់បានអីទាំងអស់បងប្អូនអ្នកគ្នាអញ្ចឹងក៏សម្រាប់ចាត់ឋាននំគ្នាទៅរៀបខ្យងតែម្ដងទៅបងប្អូនអើយហើយនិយាយពីថាសកម្មភាពទៅរៀបខ្យងនេះគឺថាពិបាកខ្លាំងមែនទែនតែម្ដងបងប្អូនអើយចាឥឡូវនេះចាយ៉ាគាត់កំពុងតែរៀបរាប់ថាទៅរោងថ្ងៃនេះឲ្យបានមកកថាំងហ្នឹងណាបងប្អូនអ្នកគ្នាចាហើយឥឡូវបងប្អូនចាំមើលទាំងអស់គ្នាថាបានមកសត្រូហ្នឹងឬក៏អត់អញ្ចឹងណាឥឡូវនេះយើងក៏ចាប់ផ្ដើមចេញដំណើរទៅអត់មានចាំយូរទេបងប្អូននឹងចេញដំណើរទៅយើងក៏នាំគ្នាចាក់សាំងចាក់អីសិនបងប្អូនអ្នកគ្នាដោយសារតែផ្លូវទៅហ្នឹងគឺថាឆ្ងាយខ្លាំងមែនទែនអញ្ចឹងយើងចាក់ម្នាក់3-4 លីត្រទៅបងប្អូនអ្នកគ្នាមកពេញទៅទាំងលោវាអស់ហើយអញ្ចឹងណាចាបន្ទាប់ពីថាយើងចាក់សាំងចាក់អីរៀបរាល់ហើយយើងក៏ចាប់ផ្ដើមនាំគ្នាចេញដំណើរទៅនិយាយទៅគឺថាហុយខ្លាំងមែនទែនតែម្ដងអត់ទាន់ដល់កន្លែងហុយខ្លាំងទេបងប្អូនអានេះអត់ទាន់ដល់ព្រៃហើយកន្លែងដែលខ្ញុំទៅរាវខ្ចៅហ្នឹងគឺថានៅស្ទឹងសែនបងប្អូនអ្នកគ្នានៅខាងកលែនទៀតបងប្អូនអ្នកគ្នានិយាយទៅផ្លូវទៅហ្នឹងគឺថាពិបាកខ្លាំងមែនទែនបងប្អូនហើយនេះតាំងពីហុយផងអីផងនិយាយថាហុយវិញគឺថាហុយចុកតែម្ដងបងប្អូនអានេះជីក្រោយហ្នឹងចង់ពុលនឹងដីនឹងបងប្អូនហើយយើងឆ្លងទឹកឆ្លងអីនិយាយទៅគឺថាពិបាកខ្លាំងមែនទែនបងប្អូនប៉ុន្តែមិនមែនជាឧបសគ្គសម្រាប់ពួកខ្ញុំទេហេតុតែចង់ញ៉ាំខ្ចៅអញ្ចឹងណាហើយខ្ចៅហ្នឹងគេហៅខ្ចៅដងបងប្អូនវាល្វីងទេវាមានរសជាតិឆ្ងាញ់ជាងខ្ចៅស្រែរបស់យើងទៅហើយនេះខ្ញុំជិះតែ2នាក់ឯងបងប្អូនអ្នកគ្នាចាយើងជិះមកម៉ូតូ2នាក់មកម៉ូតូ2នាក់អញ្ចឹងណាបងប្អូនអ្នកគ្នាហើយឆ្លៀតបានថតតាមផ្លូវបងប្អូនអ្នកគ្នាបានមើលហើយផ្លូវដែលទៅហ្នឹងទេសភាពគឺថាស្អាតខ្លាំងមែនទែនតែម្ដងបងប្អូនអ្នកគ្នាគ្រាន់តែថាផ្លូវវាទៅមិនសូវស្រួលអញ្ចឹងណាហើយមានបងប្អូនអ្នកភូមិគាត់ទៅស្រែទៅចកាអីគាត់អញ្ចឹងទៅបងប្អូនអ្នកគ្នាចានេះមកដល់នេះគឺថារៀងអត់ស្អាតទេបងប្អូនដោយសារមេឃភ្លៀងផងអីផងអញ្ចឹងហើយគឺមានទឹកមានអីដក់អញ្ចឹងណាបងប្អូនបើមិនជាភ្លៀងហូរហែគឺដឹងតែផ្លូវរអិលជាតិកើតមកបងប្អូនតែខ្ញុំមកនេះក៏អត់មានភ្លៀងអត់មានអីទេគឺថារាំងក្តៅថ្ងៃឆេះតែម្ដងស្ពាននេះគឺថាខ្ញុំសុំចុះសិនហើយបងប្អូនអ្នកគ្នាដោយសារតែឃើញស្ពាននេះហើយគឺមានអារម្មណ៍ថាស្យើបអញ្ចឹងណាចាហើយអ្នកភូមិគឺគាត់ជីកយន្តជីអីដើរកាត់ធម្មតាទេបងប្អូនអ្នកគ្នាឥឡូវនេះម៉ូតូគឺថាចាប់ផ្ដើមមកបដើបងប្អូនឃើញថតកាត់តិចអញ្ចឹងមែនបងប្អូនអ្នកគ្នាប៉ុន្តែសាច់ការទៅគឺថាឆ្ងាយយកតែមែនទេនិយាយទៅគឺថាជិះម៉ូតូឡើងជិត2ម៉ោងបងប្អូនអ្នកគ្នាឆ្ងាយហើយផ្លូវអត់ល្អទៀតចាដល់គឺថាគោឡើងប្រងព្រាតតែម្ដងរត់បងប្អូនអ្នកគ្នាផ្អើលដោយសារមិនដែលឃើញមនុស្សម្នាច្រើនដល់ថាហ្នឹងបងប្អូនក្រុមខ្ញុំគាត់ថាទៅរើសខ្ចង់ប៉ុណ្ណឹងសោះក៏មានមនុស្សនិយាយទៅគឺថាមកក្រុមហ្នឹងទៅចង់ឲ្យបងប្អូនម៉ូតូ4-5គ្រឿងសិតនិយាយទៅហេតុតែចង់រើសខ្ចង់បងប្អូនអ្នកគ្នាចង់រើសខ្ចង់ខ្លួនឯងទិញគេអីមិនសូវជាឆ្ងាញ់ទេបើថាបានរើសខ្លួនឯងចេះទៀតគឺថាជាតិហ្មងបងប្អូនហើយសកម្មភាពនេះគឺថាកម្រមានខ្លាំងមែនទែនបងប្អូនអ្នកគ្នារើសខ្ចៅរើអីហ្នឹងចាហើយមើលទៅបងប្អូនហើយអ្នកខ្លះគាត់ថាជិះម៉ូតូមិនរួចទេឲ្យប្រុសគាត់ជួយជិះជួយអីចឹងទៅនេះចម្ប៉ាគាត់ចាប់ដើមទៅហើយនិយាយទៅជិះហ្នឹងគឺថាពិបាកមែនទែនបងប្អូនអ្នកគ្នាទល់តែលើកម៉ូតូផងអីផងអញ្ចឹងណានិយាយទៅបើជិះម្នាក់ឯងគឺថាអត់រួចទេបងប្អូនទល់តែ2នាក់បានជួយលើកខាងក្រោយផងខាងមុខផងអីចឹងទៅថាចុះអូហើយយើងក៏មកចុះជាមួយនឹងទឹកផុកម្ដងបងប្អូនអ្នកគ្នានិយាយថាគ្រប់កលៈទេសៈទាំងអស់គឺថាខ្ញុំថតបងប្អូនអ្នកគ្នាប៉ុន្តែខ្ញុំថតតែកាត់ទេថតតែណាពិបាកហ្នឹងបងប្អូនអ្នកគ្នានេះមានតាំងពីគុំរស័យហើយអូនិយាយថាពិបាកជិះខ្លាំងមែនទែនតែម្ដងបងប្អូនអាចមើលបានតាំងពីផុកតាំងពីអីហើយម៉ូតូសេដាអីគឺថារៀងធ្ងន់បងប្អូនអ្នកគ្នាអញ្ចឹងទល់តែជួយរុញជួយអីបងប្អូនអ្នកគ្នាចាបើម៉ូតូកំព្រឹមវិញគឺថាឲ្យឈើអីផងបន្ទាប់ពីថាយើងចុះអូហើយឥឡូវឡើងច្រាំងម្ដងបងប្អូនអ្នកគ្នាឡើងវីវត្រង់ហ្នឹងគឺថាអត់ហ៊ានជិះបងប្អូនគឺថាសុំចុះដើរហើយដោយសារសៀបបងប្អូនអ្នកគ្នាវារៀងខ្ពស់ដែរអញ្ចឹងដូចបង្ហោះម៉ូតូបងប្អូនអ្នកគ្នាទៅហើយឥឡូវនេះគឺថាយើងបានមកដល់កន្លែងរឹកចៅបងប្អូនអ្នកគ្នាគឺស្ទឹងសែនយើងនឹងឯងហើយមកដល់គឺថាទឹកហូរវឹងបងប្អូនអ្នកគ្នាយើងទៅសេវាខាងក្រុមបើនិយាយពីថាក្រុមវិញគឺថាសម្បូរខ្លាំងមែនទែនតែម្ដងខ្ចៅអីមិនសូវជាមានអីប្រហែលទេនិយាយនឿនគឺថាចាប់ដើមចុះថាពួកខ្ញុំទៅនេះខ្ចៅមិនសូវជាបានប្រហែលទេបងប្អូនតែបើថាសាច់ការលេងទឹកហ្នឹងគឺថាបាន100%តែម្ដងចាលេងទឹកឡើងមកជោគខ្លួនម្នាក់បងប្អូនអើយចាហើយឥឡូវនេះគឺថាខ្ញុំចាប់ដើមដល់រូស្វាយបងប្អូនហើយទឹកអាខ្លះក៏ស្មើកអាខ្លះក៏ស្មើចកេះអីចឹងទៅបងប្អូនអ្នកគ្នាទឹកអូបងប្អូននឹងស្រាប់អាខ្លះក៏វាជ្រៅអាខ្លះក៏វារាកអញ្ចឹងណាបងប្អូនអ្នកគ្នាប៉ុន្តែរាកជ្រៅក៏មិនជាបញ្ហាទេបងប្អូនសំខាន់គឺថាអើយតែបានខ្ចៅហូបខ្ចៅនៅភូមិរបស់ខ្ញុំក៏មានដែរបងប្អូនប៉ុន្តែខ្ចៅអាធម្មតាល្វីងបងប្អូនអ្នកគ្នាហើយចង់ហូបអាខ្ចៅដូងហ្នឹងវាល្វីងទេហើយសាច់ល្អទេបងប្អូនអើយចានេះបើនិយាយពីថាក្រុមវិញម្នាក់គឺថាខ្វាក៏តែក្រុមហ្នឹងបងប្អូនពេលដែលស្វាមកគឺថាពេញដៃបងប្អូនតែមួយដៃហ្នឹងគឺថាបាន3 4 5បើសេដាវិញគឺថាអកកអិចបងប្អូនបានលេងទឹកក៏
ดังกลุ่มนาคลาเต้บางปูน้อยนะขนมตึกน้อยจ้าโอนใจเลี้ยงซอยตั้งแต่บางปูนักนี้จ้าเลยนี่ก็ทำมามือยำดังบางปูน้อยเพื่อด้วยความจริงเกจริงเองนะแต่อาโซแต่บ้านชาวเจริญคืออัดบ้านแต่บางปูนักเดียจ้าบ้านตะปีใบนั่งโดยตะเกยตะเองนั่งได้บางปูแต่ใส่การเลี้ยงตึกนั่งคือท่าโอ้บางปูน้อยแต่เราคือท่าเลี้ยงแต่ตึกมองให้สมัยแต่บล็อกกอดบ้านทอดอันนี้สองสายยำทอดตีบางปูประธานใส่ยำทอดมันคือจังหวัดบ้านทอดบางปูดังเกิดไอเตียงไงดังงอให้ตึกมือเตอร์เวียมเซอร์สะอาดประมาณแต่บางปูเรียงหล่อจังนะไอตึกเดี๋ยวซาตั้งไม่เคลียร์เปลี่ยนบางปูนักเดียจังตึกเรียงเจริญได้บางจอในกดมอนั่นคือถ้าบ้านเจริญเป็นเต็มบางปูนักเรียนจะตึกเสมียนตึกกดสวาบ้านนะแต่เป็นตึกเมียนหน้าบางปูน้อยจ้ะนั่งโยมอบเตียคือถ้าตอนบ้านเธอไอ้บางปูนักเรียนจะมือหลอกบางยมเวียปีที่ได้บางปูนักเรียนถ้าจังนั่งโยแต่เงาหรือก็โยแต่ชาวบางปูเราเตียเพียบางปูนักเรียนคือถ้าจับส่วนไรไอ้ซากเรียบโยมาจูดบางปูนักเรียนได้ซาแต่มกบางยมลังโรดคลั่งมันเต็มแต่บางยมเดาหาทั้งไงยมจกตึกโอตึกผักบางปูนักเรียนจังมกลังมันลังโรดคลั่งมันเต็มจังให้อัดบ้านในจมูกในสลายจุดมกไอ้ซาได้ซาแต่วิมินตัวนาทีสมัยยังบ้านหลอกคลั่งมันเต็มแกลทุลีได้ในเรื่องมกบางยมคือถ้าเชื่อมาเอาบางปูให้ช่วยกัดบันทอยมันกับมันตะบกมันทอมมันตุ้มมันใส่ไอ้นั่งบางปูในเมียนปัญหามุกจมไอ้โดยใส่ก็เขาไม่นั่งคือปลาเตอร์คือดังตะบัดมองบางปูในกดอาซาเมคอัพหรือบางปูอาซาเดอร์หาทั้งไงยามมุกบางปูคือแต่งกำลังมันลังโรลเมนออนอะไรนี่ยมรีกับมันเป็นเต้นอยู่ในสลายจุดมกไอ้ซาได้ซามุกบางยมก็มีมุนได้บางปูนักเรียนจังให้คือถ้ายมเปล่าเวจีเรียงรองไงมองบางปูเมื่อสันบางปูจังปลาจะมีในสลายจุดมกไอ้ซาบางปูไอ้เตะตรงเติมไปจับแต่ในยมมันเส้นชั่วโมงเลือกกับมันนั่งกับบ้านหรือบางปูดาวตินตามซาก็มีได้บางปู